សួស្តីបងប្អូនគ្នាសុខសប្បាយជាដល់ចា៎ថ្ងៃនេះគឺជួបជាមួយអ្នកគ្រូពីដើមទៀតហើយចា៎ថ្ងៃហ្នឹងគឺអ្នកគ្រូពីដើមមានមេរៀនមួយយើងមកចែករំលែកដែលមេរៀនជាថ្ងៃហ្នឹងគឺនិយាយអំពីតើតើទៅហ្នឹងមជ្ឈបាយពាណិកណាចា៎ថ្ងៃតើមនុស្សស្រីគួរតែប្រាប្រាស់ឆ្នាំពាណិកណាដល់អាយុប៉ុន្មានទើបឈប់ចា៎បងប្អូននេះចា៎តើតើទៅហ្នឹងបញ្ហាហ្នឹងគឺមានស្ត្រីមួយចំនួនគឺគាត់មានអារម្មណ៍ថាធុញថប់មែនទែនចា៎អូយអ្នកគ្រូជាមយុច្រើនហើយចា៎តើខ្ញុំគួរតែប្រើដល់ពេលណាទៅចា៎ប្រើរហូតប្រើក្នុងជីវិតឬក៏យ៉ាងម៉េចចា៎ឬក៏ប្រើដល់អាយុប៉ុន្មានទើបខ្ញុំអាចឈប់បានពួកពេលខ្លះលេបឆ្នាំរងថ្ងៃពីលេបលេបយ៉ាងធុញហីចា៎អញ្ចឹងតើគួរធ្វើយ៉ាងម៉េចចា៎ហើយខ្ញុំត្រូវតែបន្តលេបដល់ពេលណាដែរចា៎ពាក្យនេះគឺមានអតិជនមានហ្វេនហ្វេនជាច្រើនដែលគាត់មានមន្ទិលសង្ស័យមែនទេចា៎អញ្ចឹងអាហ្នឹងមកជំរះមន្ទិលសង្ស័យជាមួយពីដល់អ្នកគ្នាចា៎នឹងឯងអរគុណចា៎អញ្ចឹងតើបងតើតើតើបញ្ហាហ្នឹងគឺមានការឆ្ងល់មានការនិយាយមានការគិតក្នុងចិត្តជ្រើនហ្នឹងមែនទេចា៎អ្នកគ្រូគឺជឿជាក់ចឹងហ្មងចា៎អ្នកគ្រូដឹងចិត្តមកនរគ្នានិងហ្វេនហ្វេនទាំងអស់គ្នាចា៎អញ្ចឹងបើសិនជាចង់ដឹងថាគួរតលេបទៅពីណាកុំភ្លេចតាមដានវីដេអូនេះដល់ចប់ផងចាអញ្ចឹងបងប្អូនគ្នាចាអញ្ចឹងតើតើតំណប្រភេទឆ្នាំក្របគឺមានច្រើនប្រភេទមែនទែននៅលើទីផ្សារចាមានទាំងអាចារ្យមានទាំងថ្មីតែថ្ងៃនេះគឺអ្នកគ្រូសូមលើកយកនៅពីរប្រភេទចាដែលនេះគឺជាប្រភេទ COC ចាថ្ងៃដែរគឺជាឆ្នាំពាណិជ្ជកណាដែលធ្វើឲ្យយើងមករដូវប្រចាំខែចាដែលវាមានពីរពណ៌ណាចាដូចពពកសេចបិចអូខេអ៊ីវ៉ាអញ្ចឹងចាមានប្រភេទពីរពណ៌នេះចាអានឹងគឺមាន28ក្រមចាហើយនេះគឺជាប្រភេទ POP ចា POP សម្រាប់ស្ត្រីបំបើកដោះណាចាដែលគ្រូនិយាយថាចាំអ្នកគ្រូទៅយកឆ្នាំដល់ឲ្យមើលចាមានប្រមាណក្រមប៉ុន្មានក្រមណាចាអញ្ចឹងឆ្នាំហ្នឹងគឺមាន2 4 5 2 4 6 7 8 5 10 35គឺមាន35ក្រមចាឃើញទេចាខុសគ្នាចាអញ្ចឹងឆ្នាំនេះគឺមាន35ក្រមឆ្នាំនេះគឺមានតែ28ក្រមទេចាអញ្ចឹងហើយគឺតកតឹងទៅនឹងហេតុអីបានជាឆ្នាំនេះមានច្រើនមែនចាគឺគេឲ្យយើងលេបរងឯងហើយចំពោះស្ត្រីដែលធ្វើការបំបាដល់កូនគឺឲ្យក្រម6ខែភាគច្រើនគឺគាត់អត់មកអត់ទាន់មករដូវទេចាហ្នឹងហើយអញ្ចឹងហើយគាត់លេបអាហ្នឹងគឺលេបជាប្រចាំរងថ្ងៃហ្មងចាវាអត់ប៉ះពាល់ដល់ចាហើយតើតើទៅនឹងប្រភេទឆ្នាំហ្នឹងសួរថាបើសិនជាយើងអត់បំបាដល់កូនហើយកូនយើងលើ6ខែអីយើងនៅបន្តប្រើបានអត់ប្រើបានតែប្រើទៅគឺអត់មករដូវទេដូចជាប្រភេទឆ្នាំចាក់អញ្ចឹងណាចាអញ្ចឹងតើឆ្នាំប្រភេទ2ហ្នឹងគឺត្រូវលេបជារៀងរាល់ថ្ងៃចាអត់មានលេបខានអត់មានលេបផ្លិចលេបផ្លិចឬក៏ពេលខ្លះមករដូវអត់លេបនេះគឺអត់ទេចាគឺត្រូវលេបជារៀងរាល់ថ្ងៃចាហើយដូចជាមេរៀនយើងអាហ្នឹងអញ្ចឹងដែលនិយាយថាតើស្ត្រីគួរតែបន្តលេបឆ្នាំពាណិជ្ជកណាត់ហ្នឹងដល់អាយុប្រហែលទៅឈប់ចាបងប្អូនអរគ្នាយើងក៏មានគេហៅថាភាពធុញទ្រាន់ឬក៏មានអារម្មណ៍ថាលឿនណាយក្នុងការញ៉ាំឆ្នាំចាបងប្អូនត្រូវដឹងថាចាបើសិនជាយើងមិនជិតរើសមជ្ឈបាយពាណិជ្ជកណាត់ណាមួយទេយើងប្រកាសជាមានកូនដែលចៃដន្យហើយអញ្ចឹងយើងអាចសួរសំណួរមកកាន់ខ្លួនយើងថាចង់មានកូនទៀតអត់ចង់បានកូនទៀតមែនចាបើយើងគិតថាអូយើងចង់បានកូនអូខេយើងឈប់ប្រើចោះចាតែបើយើងស៊ូហើយចាយើងឆ្លើយយើងឆ្លើយថាអត់ទេខ្ញុំលែងចង់បានហើយណូណូកូនមិនដឹងគ្រប់គ្រាន់ហើយចាអញ្ចឹងយើងត្រូវតែបន្តប្រើទៀតមិនថាប្រភេទឆ្នាំក្រពឆ្នាំចាក់កងដៃឬកងស្បូនទេចាគឺយើងត្រូវតែប្រើប្រាស់មួយក្នុងចំណោមទាំងអស់ហ្នឹងព្រោះបើសិនជាយើងអត់ប្រើទេយើងប្រកាសជាមានកូនដែលចៃដន្យចាសម័យនេះមិនមែនដូចជាសម័យចាស់ចាស់ពីដើមទេដែលគាត់អត់មានអ្វីការពារហើយគាត់
បដោយតាមធម្មជាតិទៅចាអ្នកខ្លះ10អ្នកខ្លះ2 10អីចឹងទៅចាអាហ្នឹងគឺជាច្បាប់ធម្មជាតិដែលគាត់អត់មានអ្វីការពារចាប៉ុន្តែចំពោះសម័យទំនើបរបស់ពួកយើងចាគឺមានរបស់ការពារអញ្ចឹងហើយយើងមានភាពងាយស្រួលមែនគេក្នុងការកំណត់ចំនួនកូនបើយើងចង់បានច្រើនយើងយកច្រើនបើយើងចង់បានតិចយើងគឺយើងអាចកំណត់បានដោយការប្រើប្រាស់មធ្យោបាយពាណិជ្ជកម្មនេះឯងចាមិនភេទប្រភេទថ្នាំក្រពះថ្នាំចាក់កងដៃឬកងស្បូនទេគឺយើងអាចកំណត់បានហើយមានប្រភេទបញ្ឈប់អចិន្ត្រៃយ៍គឺមានចងដៃស្បូននិងចងបំពង់រហូតមានជីវិតឈ្មោះទៀតចាអាហ្នឹងគឺឈប់មានរហូតមកជីវិតតែម្ដងចាអញ្ចឹងឃើញហ៎គេមានវិធីសម្រាប់យើងជ្រើសរើសដែលវាងាយស្រួលមែនទែនក្នុងការកំណត់ចំនួនកូនចុះហេតុអីមិនក៏យើងមិនជ្រើសរើសចាបើយើងមិនជ្រើសរើសយើងត្រូវហ៊ានទទួលស្គាល់ការពិតថាយើងអាចនឹងមានកូនដែលចៃដន្យនៅពេលណាមួយចាអ្នកគ្រូតែងតែជួបស្ត្រីជាច្រើនចាដែលគាត់យល់ច្រឡំហើយគាត់តែងតែគិតថាចេះពេលដែលគាត់សម្រាប់កូនហើយណាចារឹកក៏ពេលខ្លះគឺគាត់អត់ទាន់មានកូនទេចាពួកគាត់ថាចេះអូខ្ជិលប្រើមជ្ឈបាយពាណិជ្ជកណារចាពេលខ្លះគាត់ទេប្រើថ្នាំពាណិជ្ជកណាទៅចេះចុះហ្នឹងណាចាហ្នឹងហើយអូគ្រប់បញ្ហាចាប៉ុន្តែដល់ពេលគាត់មានកូនដោយអត់បានចង់បានគាត់ទៅរំលោភចេញគាត់អត់ខ្លាចចាបងប្អូនត្រូវយល់ថាប្រភេទថ្នាំពីកណាត់យើងលេបទៅគឺវាមិនប៉ះពាល់សុខភាពស្បូនទេណាវាជួយឲ្យស្បូនយើងនឹងកាត់បន្ថយនៅជំងឺមហារីកកន្សោមពងនិងមហារីកអូវែចាប៉ុន្តែប្រភេទអសត់រំលោភនេះវិញចាបើសិនជាយើងប្រើញឹកញាប់ពេកគឺធ្វើឲ្យស្បូនយើងខ្សោយធ្វើឲ្យស្បូនយើងនឹងគឺឡើងមានការកត្រាល្អហើយអាចប្រឈមមុខនឹងបញ្ហារោគសត្រីនានាឬក៏ពេលខ្លះទៅអាចប្រឈមមុខនឹងបញ្ហាស្បូនរួមស្បូនលន់ឬក៏ស្បូនស្រុតអេជាដាមចាអញ្ចឹងឃើញវាខុសគ្នាចាអញ្ចឹងយើងកុំខ្លាហានក្នុងការប្រើប្រាស់ឱសថរំលោភខ្លាំងពេកហើយដល់ពេលគេឲ្យប្រើថ្នាំវិជាកណាត់ទៅជាអត់ហ៊ានប្រើទៅជាខ្លាចចេះខ្លាចចុះវិញណាចាអញ្ចឹងអ្នកគ្រូសំណុំពើចាស្រឡាញ់ថ្នាំវិជាកណាត់ឲ្យច្រើនជាងស្រឡាញ់ថ្នាំរំលោភទៅចាព្រោះថាថ្នាំរំលោភវាមិនល្អទេអញ្ចឹងយើងគួរតែការពារប្រសើរជាងព្យាបាលចាអញ្ចឹងយើងគួរតែជ្រើសរើសមធ្យោបាយណាមួយដែលយើងពេញចិត្តសម្រាប់យកទៅប្រើប្រាស់ជាជាងការទៅយកកូនចិញ្ចឹមម្ដងហើយម្ដងទៀតណាខ្លះគឺឃើញអញ្ចឹងមានចាសួរថាថៃបានមិនប្រើថ្នាំពយាកណាត់ខ្ញុំខ្លាចលេបទៅមានគីខ្ញុំខ្លាចលេបទៅវាចេះតែក្អួតចេះតែអោខ្ញុំលេបទៅចេះតែគេមិនសូវលក់ខ្ញុំលេបទៅចេះតែរសេះរសោះនិយាយរួមទៅឡៃគាត់100ចំពោះចាតែដល់ពេលអាគាត់មកទិញថ្នាំកម្ដៅយើងម្ដងហើយម្ដងទៀតនោះគឺក៏អត់ខ្លាចសោះចាក៏ខ្លាចស្បូនក៏មានបញ្ហាសោះតែដល់ពេលប្រើប្រាស់ថ្នាំពាណិជ្ជកណាត់យើងនិយាយថាបងហីថាតែប្រើថ្នាំពាណិជ្ជកណាត់ការពារអីចឹងគឺក៏អត់ប្រើចាអញ្ចឹងមិនអាចដែរចាអញ្ចឹងអ្នកគ្រូចង់ក្រើនរំលឹកនឹងជុំចង់សំណពើឲ្យបងប្អូនអត់គ្នាជ្រើសរើសមធ្យោបាយពាណិជ្ជកណាត់ទៅព្រោះថាមធ្យោបាយពាណិជ្ជកណាត់គឺវាជួយសុខភាពស្បូនយើងជួយការពារយើងឲ្យមានសុខភាពល្អចាមិនមែនដូចថ្នាំរំលោភទេថ្នាំរំលោភប្រើល្អប្រើច្រើនអត់ល្អទេចាប៉ះពាល់សុខភាពស្បូននិងសុខភាពយើងទៀតចាពូបងអូនគិតមើលទៅចាថ្នាំរំលោភប្រៀបដូចជាថ្មស្អុយដែលគេផ្ទុំស្វាយផ្ទុំអីចឹងឥឡូវសួរថាស្វាយបើសិនជាយើងដាក់ថ្មស្អុយវាឆ្ងាញ់អត់វាអត់ឆ្ងាញ់ទេមែនទេផ្ទុំដល់មិនឆ្ងាញ់ចាអញ្ចឹងការប្រើប្រាស់ថ្នាំរំលោភក៏ដូចគ្នាអាកូនដែលនៅល្អធេងហើយយើងទៅដាក់ថ្នាំតម្លាក់ទាញវាមកសួរថាវាល្អអត់ចាបើសិនជាថ្នាំនោះมันមានកម្លាំងខ្លាំងចាมันមានគេហៅថាកម្លាំងខ្លាំងដើម្បីទាញកតាកូនមកសួរថាវាមកដែរវាមិនមកទេអញ្ចឹងគិតមើលទៅថាថ្នាំហ្នឹងវាមានប្រសិទ្ធភាពយ៉ាងម៉េចដល់ថ្នាក់កន្ត្រាក់ទាញកូននឹងធ្លាក់ពីក្នុងស្បូនមកយើងគិតមើលទៅចាអញ្ចឹងគឺវា
ប្រកបជាមានផលប៉ះពាល់ខ្លះហើយវាមិនអត់ទេណាយើងត្រូវយល់អញ្ចឹងមកគ្នាចាអញ្ចឹងអឺបងប្រហែលត្រូវតែប្រាប់ថាមិនជួយបាយពីណាហើយយើងកុំខ្លាចក្នុងការប្រើប្រាស់ពេលខ្លះគាត់ថាអូធន់ក្នុងការប្រើប្រាស់កុំធន់អីចាដូចមេរៀនយើងថ្ងៃហ្នឹងអញ្ចឹងដែរនិយាយថាតើស្ត្រីគួរតែប្រើប្រាស់មិនជួយបាយពីណាដល់ពេលណាចាអញ្ចឹងអ្នកលោកចង់បញ្ជាក់ថាយើងគួរតែប្រើប្រាស់មិនជួយបាយពីណានេះគឺដល់ពេលយើងអស់រដូវចាអញ្ចឹងបើសិនជាយើងមិនប្រើដល់ពេលអស់រដូវទេគឺយើងនៅតែមានលទ្ធភាពមានកូនគំគិតថាយើងអាយុច្រើនគំគិតថាយើងមានចៅហើយយើងមិនមានកូនគឺអត់ទេណាចាឲ្យតែយើងនៅតែមករដូវគឺយើងនៅតែមានលទ្ធភាពក្នុងការមានកូនដូច្នេះហើយយើងត្រូវតែបន្តប្រើរហូតដល់តែយើងអស់រដូវហើយបាច់ទៅបានហៅថាអស់រដូវអ្នកគ្រូចាអញ្ចឹងអាយុអស់រដូវគឺចាប់ពី45ទៅ55ចាអញ្ចឹងបើសិនជាយើងចូលដល់អាយុប៉ុណ្ណឹងហើយចាក្នុងកំឡុង45ទៅ55ហ្នឹងហើយយើងចាមានការរាំងរដូវរយៈពេល1ឆ្នាំពេញចាអានេះមានន័យថាយើងរាំងរដូវហើយចាប៉ុន្តែមិនមែនរាំងដោយសារការប្រើប្រាស់មធ្យោបាយពាណិជ្ជកណើទេណាបច្ចៈហើយបច្ចៈទៀតណាចាប្រយ័ត្នយើងទៅចាក់ថ្នាំពាណិជ្ជកណើហើយអត់មករដូវយើងថាយើងរាំងដែរគឺអត់ទេចាព្រោះថាការប្រើប្រាស់មធ្យោបាយពាណិជ្ជកណើដូចជាប្រភេទថ្នាំចាក់ឬកកងដែរគឺវាអត់មករដូវទេអញ្ចឹងយើងត្រូវដឹងថាអាហ្នឹងយើងដាក់ដល់អាយុ45អីយើងដកចេញទៅណាចាំដល់45 46អីចឹងដោះចេញទៅចាអញ្ចឹងវាលេចអីតែប្រភេទដែលធ្វើឲ្យយើងមករដូវនេះដូចជាថ្នាំក្រពឬជាកងស្បូននេះចាយើងត្រូវដឹងថាពេលដែលយើងប្រើទៅវារាំងរដូវជាពេលមួយឆ្នាំពេញអីចឹងណាចាអញ្ចឹងយើងឈប់ប្រើទៅមានតែយើងចូលដល់វ័យអស់រដូវវិញចាអញ្ចឹងពេលដែលយើងអស់រដូវយើងគួរតែទិញកាស្យូមទៅដកគោដែលមានជាតិកាស្យូមជ្រូកឆ្អឹងជ្រូកអីហ្នឹងយកមកញ៉ាំមកចាឬក៏វីតាមីន collagen ណាដែលជ្រូកឆ្អឹងហ្នឹងយើងចាប់បានទិញយកមកញ៉ាំមកព្រោះថាពេលអស់រដូវគឺ collagen យើងបាត់បង់ខ្លាំងបើមិនដូច្នេះយើងបានថែទាំទេយើងនឹងមានការឈឺចាប់រួយនៅតាមសន្លាក់ចាហើយរាងកាយយើងចាប់ដើមស្បែកជ្រូកជ្រួញអីអញ្ចឹងណាចាអញ្ចឹងថាបច្ចេកថារសាបើយើងអាចថារសាទេវាងាយនឹងបាត់បង់ណាមិនថារបស់អ្វីមិនថាសុខភាពអាយុជីវិតទេបើយើងចេះថែរក្សាវានឹងបានយូរជាមួយយើងតែបើសិនជាយើងមិនចេះថែរក្សាទេវានឹងងាយបាត់បង់ដូចគ្នាចាមិនថារបស់មានជីវិតឬក៏អត់ជីវិតមិនថាមនុស្សជាទីស្រឡាញ់មិនថារបស់ប្រើប្រាស់ហើយទេចាគឺគ្រប់សភាវៈទាំងអស់ចាបើមានការមើលថែដឹកដីស្រឡាញ់ចាការយកចិត្តទុកដាក់គឺវានឹងនៅជាមួយយើងបានយូរតែបើសិនជាយើងពឹងកតោមិនសូវល្បីល្បល់មិនសូវថែទាំគឺវានឹងទៅឆ្ងាយជាងពីយើងលឿនណាស់ចាហើយយើងត្រូវយល់ចាំសុខភាពយើងក៏ដូចគ្នាដែរណោះចាអញ្ចឹងមេរៀនយើងដែរនិយាយថាតើមនុស្សស្រីគួរប្រើប្រាស់មធ្យោបាយពាណិជ្ជកណើចាដល់អាយុប្រហែលចាថ្ងៃដល់ពេលណាចាអញ្ចឹងអ្នកគូសុំបញ្ជាក់ថាមនុស្សស្រីត្រូវតែបន្តប្រើប្រាស់មធ្យោបាយពាណិជ្ជកណើរហូតដល់អាយុអស់រដូវចាអញ្ចឹងយើងអត់អាចបញ្ជាក់ថាដល់អាយុប្រហែលទេព្រោះថាមនុស្សយើងអត់ដូចគ្នាទេតែទៅអាយុអស់រដូវអ្នកខ្លះដល់អស់30ជាងក៏មានអ្នកខ្លះអស់40ជាងក៏មានអ្នកខ្លះអស់50ជាងក៏មានចាអញ្ចឹងជាទូទៅភាគច្រើនចាគេនិយាយជារួមភាគច្រើនគឺ45ទៅ55ដល់ក្នុងអាយុអស់រដូវឯងប៉ុន្តែគឺថា3ជើងមានអត់មានចាមានមួយមួយដែរពេលខ្លះទៅការញ៉ាំរបស់គាត់មិនបានគ្រប់គ្រាន់រាងកាយគាត់អត់សូវមានសារធាតុអញ្ចឹងហូបគាត់គឺគាត់ងាយអស់រដូវចាហ្នឹងហើយអញ្ចឹងវាមានអ្នកអស់មុនណាអញ្ចឹងយើងត្រូវចងចាំថាបើសិនជាយើងអស់ឈាមរដូវរយៈពេល1ឆ្នាំពេញចាហ្នឹងយើងគួរតែសង្ស័យថាយើងដល់វ័យអស់រដូវហើយយើងអាចតាមដានមើលទៅចាតែវាអត់មកគឺមានតែយើងរាងរដូវហើយតែបើសិនជាវាមកវិញអានោះវាមានថាអខានអីចឹងណាចាអញ្ចឹងយើងត្រូវតែចេះតាមដានខ្លួនឯងហើយកាលណាយើងសង្ស័យយើងអាចទៅធ្វើការវិភាសាជាមួយនឹងអ្នកជំនាញបន្ថែមចាហ្នឹងហើយអញ្ចឹងយល់នៅគ្នាចាអញ្ចឹងសង្ឃឹមថាយល់ហើយបើសិនជាអត់យល់អីខំមើលវីដេអូនេះទៅអ្នកគូទៅបកស្រាយជាមួយបន្ថែមចាហើយបើសិនជាអ្នកជំនាញចង់ទទួលសេវាតទៅទៅនឹងការសន្តិភាពចាចង់ទិញនៅឆ្នាំបរិយាកាសនានាចាចង់ទិញទៅទៅនឹង
ឆ្នាំរោគត្រីចាឬក៏ឈប់ចំនួនស្បូនអីជាដើមណាប្រើឆ្នាំរោគហើយប៉ុន្តែហើយចូលដឹកសារអីចឹងអាចធ្វើការប្រឹក្សាដូចជាកម្មងខែក៏បានចាឬក៏ពេលខ្លះចង់កម្មងទៅនឹងផលិតផលថែសម្រាប់ហូនម៉ែរួយចាគួរមានលូគ្រប់ផលិតផលទាំងអស់ចាអញ្ចឹងអាចទុកចិត្តបានហើយអាចធ្វើការកម្មងបានចាដោយតេតតើមកបានតាមផេកវិទ្យានេះដីសាឡានស្នាមញញឹមស្ត្រីផេកវិទ្យាសក្តាយឬក៏តាម Telegram ផ្ទាល់0664228575បានចាតែថ្ងៃអញ្ចឹងបើសិនជាអត់មានគំនិតណាពិសាទៅទៅនឹងបញ្ហាសុខភាពចង់ទិញឬក៏អត់មានបញ្ហាកូនដែលយើងអាចទុកបានចង់របបចេញផ្លេចណាអាចឆាប់បានចាហ្នឹងហើយជម្រាបលាបាយបាយគំនិតជាណាជាសៀជួយ profile និងជួយ subscribe channel YouTube បានក្រុមអ្នកមួយផងណាដើម្បីទទួលបានមេរៀនថ្មីៗ